crop នេះមានន័យថាតម្រឹមបាទចុចលើវាមកចង់កាត់រូបនឹងឲ្យខ្លីចេញ4ជ្រុង4ជ្រុងចង់ឲ្យរូបនឹងមូល crop ដូចគ្នានេះយើងយក style shape គឺយើងប្រើតាមរយៈ shortcut key លឿនណាចុច key start បូក R វាយពាក្យថា WinWord ហ្នឹងរបៀបបើកចឹងរបៀបបើកនេះកម្មវិធី version ចាស់ក៏ដោយ version ថ្មីក៏ដោយគឺបើកដូចគ្នាតាមវិធីហ្នឹងណាពេលដែលចូលមកគឺបង្កើតក្រដាសថ្មី blank document ឲ្យតែឃើញពាក្យ new ហ្នឹងឯងចុចលើវាមកណាចូលមកហើយចំណុចទី1ត្រូវតែចេះ save មុនគេពេលដែលមាន document ហ្នឹងមានថាឯកសារយើងអត់ទាន់មានឈ្មោះទេដាច់ខាតត្រូវតែចេះ save មុនគេ save ក៏បាន save as ក៏បានមួយណាក៏បានតែថ្មីគឺ save ត្រូវរើសទីតាំងច្បាស់ខ្លួនឯងថាទីតាំងទុកនៅណាប្រយ័ត្នពេលទៅគ្រូសួរទីតាំងនៅណាអត់ដឹងផងអឺប្រយ័ត្នចុច browse មកទីតាំងជាទូទៅគ្រូត្រឡប់ពួកយើងឲ្យចេះបង្កើត folder ហើយមែនអត់តោះណាបាទអញ្ចឹងពេលដែលគ្នាយើងបង្កើត folder ហើយអញ្ចឹងត្រូវធ្វើម៉េចទៅរកដាក់លើ folder ឈ្មោះខ្លួនឯងដូចរបស់គ្រូអញ្ចឹងជាទូទៅគ្រូជាឧទាហរណ៍គ្រូដាក់លើ desktop ដើម្បីស្រួលរកបើពួកយើងមានជា folder អីមួយទៀតយើងដាក់ទៅលើ folder ហ្នឹងមកតោះណាហើយ file name file name ហ្នឹងគឺដាច់ខាតដាក់ឈ្មោះកុំឲ្យជាន់គ្នាឧទាហរណ៍ថាឥឡូវឈ្មោះហ្នឹងគ្រូដាក់ថា lesson 1សារក្រោយត្រូវដាក់ lesson 2តែបើសិនបើភ្ជាប់ជាមួយឈ្មោះយើង lesson 1ហើយឈ្មោះកអញ្ចឹងដាក់កអញ្ចឹងទៅឈ្មោះខដាក់ខអញ្ចឹងទៅកុំឲ្យអីជាន់គ្នាតោះណាឲ្យច្បាស់កន្លែងហ្នឹងឲ្យដល់ lesson 1ឈ្មោះគ្រូអញ្ចឹងគ្រូដាក់ឈ្មោះគ្រូអញ្ចឹងទៅហើយចុច save អញ្ចឹងពេលហ្នឹងឈ្មោះឯកសាររបស់គ្រូមាននៅលើហ្នឹងហើយសារក្រោយទៀតចង់បង្កើតក្រដាសថ្មីមួយទៀតគឺយើងដាក់ lesson 2ឈ្មោះគ្រូដែរអញ្ចឹងអត់ចេះច្រឡំទេអត់ចេះបាត់ឯកសារចាស់ទេពេលតែបើក file open ណាអត់មាន save ទៀតទេណាពេលបើកឯកសារមកកែគឺ open ពេលបើកក្រដាសថ្មីគឺ new ពេលយើងរក្សាទុកគឺ save ហើយនៅក្នុងហ្នឹងក៏វាមានពាក្យថា shortcut ដែរដូច save នេះរូបនេះ control អី F open control អីរូប folder នេះបាទ control O ដល់ពេលក្រដាសថ្មីអីគេ control N new តោះណាណាOK ពេលដែលចប់គឺយើងត្រូវចេះសេរីក្រដាសអញ្ចឹង version ចាស់មានពាក្យថា page layout តែ version ថ្មីគេដាក់ថា layout ចុចលើវាមកពួកយើងកុំត្រឡប់ចុចទៅលើនេះបើយើងចុចលើហ្នឹងវាបានតែមួយមួយទេយើងត្រូវចេះត្រឡប់ចុចនៅត្រង់កន្លែង set up នេះសញ្ញាព្រួយនេះយល់អានេះជាលើកទី2ណាចុចទៅលើកន្លែងហ្នឹងមកអ្វីដែលយើងត្រូវចាំគឺ margin ហើយនឹង paper ជាទូទៅ paper គឺយក A4 margin ពេលដែលគ្រូយកឲ្យយកប៉ុណ្ណាតាមការអឺកំណត់របស់គេ គឺយើងដាច់ខាតត្រូវកំណត់តាមរបស់គេឧទាហរណ៍ថាឥឡូវគ្រូឲ្យយក1.5សង់ទីម៉ែត្រអញ្ចឹងគ្នាយើងត្រូវដាក់1.5 cm កុំត្រឡប់វាយតលេខពេលដែលយើងវាយតលេខខ្នាតវាគិតជាអ៊ីងប្រកាសជាខុសហើយអញ្ចឹង1 cm គ្រូដាក់1 cm ទាំងអស់មកណាតែបើសិនបើខាងក្រោមខាងនេះគេដាក់ទំហំផ្សេងគេដាក់ទំហំផ្សេងតាមគេនិយាយមកឲ្យខ្លីគេឲ្យយើងកំណត់ប៉ុណ្ណាដាក់ប៉ុណ្ណឹងតាមគេមក OK គ្រូដាក់1.5 cm ដូចគ្នាមើលយ៉ាងមួយដេកបើសិនបើក្រដាសគ្រូឲ្យយកបញ្ឈរគ្នាយើងត្រូវយកបញ្ឈរបើគ្រូឲ្យយកផ្ដេកយកផ្ដេកបាទចុចអូ OK មកអញ្ចឹងយើងបានទំហំក្រដាសមួយហើយបាទហើយនេះយើងមើលខាងលើនេះកន្លែងរត់រត់អី ruler នេះវានៅតាណាគឺតាហ្នឹងឯងតែបើសិនវាធំគឺចូលក្នុងឯងតោះណាណា OK ពេលដែលយើងសេរីក្រដាសហើយអីហើយអស់ហើយឥឡូវយើងចូលដល់របៀបនៃការដាក់រូបភាពឥឡូវដើម្បីដាក់រូបភាពបាន យើងចូលនៅត្រង់ insert យើងយកពាក្យថា picture ជាទូទៅ picture នៅក្នុង version ចាស់វាមានពីរមួយ picture មួយទៀត clip art តែ version ថ្មីអត់ទេវាមានច្រើនវាមានតាម online ផង stock image ផង device ផងអា device នេះមានថាយើងយករូបភាពដែលយើងបាន search ពី Google ហើយឯងយើងយកមកដាក់មកអា stock image នេះមានថាវារូបភាពមានលើអ៊ីនធឺណិតឬក៏មាននៅលើ website របស់ Microsoft ហើយឯងអាហ្នឹងយើងចុចមកឥឡូវឧទាហរណ៍ device គ្រូចុចលើ device មកឥឡូវគ្រូចង់ទៅយករូបណាមួយគ្រូចុចកន្លែង download គ្រូធ្លាប់ download ចឹងណានេះរូបភាពចាំមកមួយណាចុចលើរូបមួយហ្នឹងមកហើយចុច insert ទៅពីមកហ៎មកបាទហេយកព្រិចព្រមចង់បដូរទីតាំងបានយើងត្រូវចុចពាក្យថា frame text frame text វាមានច្រើន inline with text មានន័យថារូបភាពស្មើនឹងអក្សរ square ឬក៏ tile នេះក៏ stroke នេះអា3ហ្នឹងស្រដៀងគ្នាទូនាទីរបស់វាសម្រាប់ញែកញែកអក្សរមានន័យថាយើងមានអត្ថបទហើយរូបភាពនឹងនៅលើអត្ថបទហ្នឹងគឺវាអត់នៅពីលើទេគឺវាញែកអក្សរចេញបាទអត់តែបើសិនយើងយកពាក្យថាអីគេ top and bottom នេះមានន័យថាវាញែកអក្សរឡើងលើហើយនឹងចុះក្រោមឆ្វេងស្ដាំអត់មានទេតែអា3នេះមានឆ្វេងស្ដាំលើក្រោមទាំងអស់ behind មានន័យថារូបភាពហ្នឹងវានៅពីក្រោយអក្សរអត់នៅពីលើទេនៅពីក្រោយដល់ពេល in front គឺនៅពីមុខជាទូទៅគឺយើងយកវា in front ណាបាទអញ្ចឹងយើងអាចបរិបរួមមុខនឹងក៏បានអាចបវល់អីក៏បានដូចគ្នានេះបវល់ក៏បានត្រឡប់ក៏បានដែរត្រឡប់យើងចុចវាថា picture format ហ្នឹងមកគ្នាយើងឃើញមានពាក្យថាអីគេនៅខាងនេះវាមានពាក្យថា flip rotate នេះចុចមកវាមានច្រើននេះ rotate បវល់ flip នេះមានថាត្រឡប់តោះណាត្រឡប់ឆ្វេងស្ដាំលើក្រោមហ្នឹងទៅណាបាទចង់មកមួយណាយកមួយហ្នឹង crop crop នេះមានថាតម្រឹមបាទចុចលើវាមកចង់កាត់រូបហ្នឹងឲ្យខ្លីចេញ4ជ្រុង4ជ្រុងចង់ឲ្យរូបហ្នឹងមូល crop ដូចគ្នានេះយើងយក style shape ចង់បានមូលហ៎យកមូលមកណាតោះណាហើយសួរថាមូលហ្នឹងពេលដែលយើងកាត់អញ្ចឹងដើម្បីអីពេលដែលគ្នាយើងធ្វើ CV ជាទូទៅគេដាក់រូប profile មូលអញ្ចឹងយើងកាត់ទៅតាមហ្នឹងចេះរូបហ្នឹងចេញមូលអីគេណាតោះនេះកន្លែងហ្នឹង OK ឥឡូវរបៀបដាក់រូបភាពមួយទៀតនៅលើ online picture យកពាក្យថា stock image អញ្ចឹងបើសិនបើវាមានអ៊ីនធឺណិតគឺយើងអាច search នៅក្នុងនឹងបានហើយរូបភាពហ្នឹងគឺវាទាញចេញមកស្រាប់ស្រាប់ហ្មងដូចជាប្រភេទរូប icon នេះអាហ្នឹង version ថ្មីរូប icon ស្អាតស្អាតដែលចង់បានមួយណាយកមួយហ្នឹងមកចង់បានជាប្រភេទ QR code ចង់បានជាប្រភេទអឺអាញឹមមុខសោចអីហ្នឹង alien អីហ្នឹងចុចលើវាមក insert ប៉ុចមកវា download មកហើយឃើញអត់ហើយរូបហ្នឹងដាក់ពណ៌បានទៀតដាក់ពណ៌ឡាញបានទៀតណាស្រឡាញ់ពណ៌អីដាក់ពណ៌ហ្នឹងអាអឺហើយមិនមែនតែបានរូបជាប្រភេទ icon អញ្ចឹងទេចង់បានជាប្រភេទរូប sticker រូបភាពដែលអត់មាន background ក៏មាននៅក្នុងហ្នឹងដែរតើណាត់បាទ sticker នេះរូប sticker រូបស្អាតស្អាតមកកណោណាចុចលើវាប៉ុចមកណែណែហើយដើម្បីបំលាស់ទីបានអីគេ in front of text មិញហ្នឹងដដែលហ្នឹងបើយើងអត់យកអាហ្នឹងទេมันអាចបំលាស់ទីរូបហ្នឹងបានទេតោះណាត់បាទ OK មួយទៀតដូចគ្នាអញ្ចឹងបាទអ៊ីឡាឬក៏ cartoon ជាប្រភេទរូបតុក្កតានេះរូបភ្នែកមានអីមាននឹងណាជាប្រភេទយើងអាចធ្វើជា slide ជាអីបានហើយក្នុងហ្នឹងគឺយើងអាចអីអាចដូរពណ៌បានទៀតបាទហ្នឹងចំពោះ version ថ្មីតិចទៀតពួកយើងនឹងគេនឹងតម្លើង version ថ្មីឲ្យឯងនេះអាចដូរពណ៌បានឃើញទេចង់បានពណ៌អីដាក់ពណ៌ហ្នឹងតោះណាបាទមួយទៀតរូបភាពដែរ online អាហ្នឹងដូច Google ចឹងមានន័យថាយើងទៅ search ជាប្រភេទរូប animation រូបសត្វរូបនិយាយទៅរូបជាប្រភេទទេសភាពដែលយើងចង់បានរូបអីគឺវាមានឈ្មោះឲ្យយើងស្រាប់អីឃើញអត់ចង់បានរូបឡានយករូបឡានមកណាចុចប៉ុចមកសិតតែរូបឡានទាំងអស់ ចេញមកហើយណារូបឡានចុចលើវាមកបាទ search បានដូចគ្នាចេញរូបឡានមកឃើញអត់បំលាស់ទីទៅចង់បរិចបរួមអានេះរបៀបដាក់អីរូបភាព OK តោះបន្ទាប់ទៀតរបៀបនៃការដាក់ word art ដាក់អក្សរឆ្លាក់ឬក៏ style insert យកពាក្យថា word art អក្សរឆ្លាក់នៅក្នុងនេះមានន័យថាយើងអាចសរសេរបានជាភាសាខ្មែរក៏បានអង់គ្លេសក៏បានឧទាហរណ៍ឥឡូវខ្ញុំដាក់ថាអឺបញ្ចុះតម្លៃឧទាហរណ៍ណាបាទបញ្ចុះតម្លៃ50%យ៉ាងទៅ OK អញ្ចឹងជាទូទៅអក្សរប្រកាសជាយើងដាក់អញ្ចឹងអត់ឃើញស្អាតទេមែនអត់បាទជាទូទៅគ្នាយើងត្រូវតែដូរ font តោះណាត់សំខាន់គឺ font អញ្ចឹងដឹងហើយ font យើងរៀនហើយអស់ហើយបើសិនបើប្រភេទអក្សរឆ្លាក់យកខ្មែរ OS អីគេបាទខ្មែរ OS មូបាទខ្មែរ OS មូ line ឬក៏ខ្មែរ OS មូយើងរើមកក្នុងហ្នឹងវាមាន font ច្រើនមកក៏គោកណាបាទហើយយើងអាចបំលាស់ទីបានឃើញអត់ style ចង់បានពណ៌អីដូរពណ៌ហ្នឹងទៅបាទចង់បានស្រមោលឯងក្រាស់នេះយើងចូលពាក្យថាអីគេចុច set មកវាមានពាក្យថា outline មាន color របស់វានេះណាចង់បានពណ៌អីយកទៅបើយើងចង់បានក្រាស់ line នឹងក្រាស់យើងអាចរើសឲ្យក្រាស់មកណាបាទមើលអត់ឃើញដោយសារ line វាក្រាស់បាទអញ្ចឹង line នឹងចង់ដាក់ពណ៌អីដាក់ពណ៌ហ្នឹងមកនឹង line ពណ៌លឿងគឺចេបាទពេលយើងដាក់ទៅវាលឹបអក្សរបាត់ហើយមែនអត់បាទអញ្ចឹងយើងត្រូវចេះ copy មួយទៀត Control អី copy បាទ Control C ដល់ពេល paste Control អី Control V បាទអញ្ចឹងបាន2នៅបាទ2ហើយអញ្ចឹងអាមួយគឺយើងដោះ line ចេញបាទដល់ពេលអក្សរនេះយើងយកពណ៌អីក្រហមយើងមកបាទយើងដាក់ត្រួតលើគ្នាមកណាអើអើដល់ពេលពណ៌នេះបើសិនបើយើងអត់វាអត់ស្អាតទេយើងដូរពណ៌វាមក stroke ដាក់ពណ៌អីពណ៌លឿងឬក៏ពណ៌ខៀវហ្នឹងទៅបាទហើយយើងដាក់ពីលើយើងទៅអើហើយសួរថាពីរហ្នឹងវាអត់ជាប់គ្នាធ្វើម៉េចបាទឧទាហរណ៍ឥឡូវមួយនេះមួយនេះត្រូវ select វាទាំងពីរយកពាក្យថា align align ហ្នឹងតម្រឹមវានៅកដា align អានេះ align ហើយគ្រប់វាផងគ្រប់វាអញ្ចឹងរូបហ្នឹងជាប់គ្នាឯងណាឃើញ design តាមហ្នឹងមកអាហ្នឹង word art ហើយបើយើងចង់បានជាប្រភេទពណ៌ reflect ទៀតនេះឲ្យវាឆ្លោះចាំងអីនេះមាននៅក្នុងហ្នឹងទាំងអស់អឺចង់ឲ្យវាអីគេកោងយើងយកពាក្យថា transform ចង់ឲ្យកោងចង់ឲ្យប្រឆិតចង់ឲ្យវាឈៀងគឺមាននៅក្នុងហ្នឹងទាំងអស់តោះណាបាទអាហ្នឹងជាប្រភេទ word art ណាបាទហើយក្នុងហ្នឹងគឺយើងអាចដាក់រូបភាពបានទៀតឧទាហរណ៍អក្សរហ្នឹងខ្ញុំចង់ដាក់រូបភាពចូលក៏ពណ៌លាយចូលយើងអាចរើស style ពណ៌ច្រើនក្នុងហ្នឹងណាអាចទៅ search បន្ថែម OK បន្តមកទៀត shape insert ដដែលហ្នឹងនិយាយទៅនៅក្នុង insert ដដែលហ្នឹងយកពាក្យអីគេ shape នេះ shape មកកណោចង់មករូបបេះដូងរូបបេះដូងគូមកចង់ដាក់ពណ៌អីបេះដូងហ្នឹងពណ៌លាយ gradient ក៏បានអីក៏បានស្រេចចិត្តចង់ដាក់រូបភាពក្នុងហ្នឹងក៏បានដែរ search ដូចមិញហ្នឹងដាក់រូបភាពចូលមកយើងចង់បានរូបអីដាក់រូបហ្នឹងមកផ្លុកចូលក្នុងបាត់តោះណាត់បើចង់ដាក់ពណ៌ gradient ពណ៌អីដាក់មកពណ៌ហ្នឹងចង់ edit វាទៀតធ្វើម៉េចបាទចូលពីអីគេ shape fill ហ្នឹងមក gradient យើងយក more gradient ហ្នឹងមកនេះយើងអាច edit ពណ៌បានចង់ដូរពណ៌អីឬពណ៌ហ្នឹងមកវាលួតឲ្យយើងឯងនេះណាហឹមណាហើយ style វាមាន style radial មាន linear ណាអឺវាមានអឺអីគេ rectangle ណាវាមានច្រើន style ក្នុងហ្នឹងណាបាទ។ OK មួយទៀតរបៀបដាក់អី symbol អាខ្ញុំប្រាប់ឲ្យអស់ហ្មងទៅហើយពេលដែលយើងធ្វើអាចមើលតាមខ្ញុំថតវីដេអូឲ្យឯងមួយទៀត symbol គ្នាយើងចូលពី insert ដដែលហ្នឹងឃើញពាក្យថា symbol អត់?បាទនេះ symbol ជាទូទៅឃើញមានរូបម៉ោងរូបនាឡិការូបត្រីវាមានច្រើនយ៉ាងហ្នឹងទៀតគឺយើងចុចពាក្យថា more បាទនេះបើចង់បានប្រភេទ font ដូចខាងក្រោមប្រជាណាចក្រនេះនេះយើងត្រូវយក font មួយឈ្មោះថា font តាក់តែងវាយតាក់តែងមកចឹងបើសិនបើអត់មានទេគ្នាយើងត្រូវទៅរកនេះតាក់តែងនេះ font នេះណាចឹងពេលយើងចុចមកគឺមានក្បាច់អីអត់នេះចុចទៅលើវាមួយមក insert ប៉ុចមកមកហើយនេះហើយយើងខ្វែងទៅហើយរូបនឹងតូចអត់តូចចឹងឲ្យវាធំធ្វើម៉េចបាទព្រិចវាមក select លើវាហើយនេះចង់បានប៉ុណ្ណាយកប៉ុណ្ណឹងចុះបើសិនមកខ្ញុំចង់ដាក់នៅក្នុង work art ដើម្បីកែប្រែបាទធ្វើបានដូចគ្នាគ្រាន់តែយើង select លើវាហើយ select ទៅលើអា font ហ្នឹងអា font តាក់តែដែលយើងបាន insert ហ្នឹងណា select លើវាមកចូល insert work art មិញមកចេញឲ្យយើងហើយនេះចង់បរិចបរួមចង់ដាក់ពណ៌អីគឺបានដូចគ្នាទាំងអស់ណាពណ៌ចង់បានពណ៌អីបាទពណ៌អីយកពណ៌ហ្នឹងទៅលឿងលឿង gradient gradient ណាហើយយើងអាចបំលាស់ទីបានដោយរូបភាពចឹងអាហ្នឹងបើសិនបើយើងចង់ដាក់វាជា work art ណាបាទហើយយើងត្រូវអីកន្លែងហ្នឹងដូចគ្រូប្រាប់ចឹងយកពាក្យថា in front of text បើយើងអត់យកវាទេវាបាត់អារូបផ្សេងផ្សេងហើយ in front ហ្នឹងប្រាប់ថានៅពីលើតោះណាណាOK ឥឡូវខ្ញុំបញ្យល់ប៉ុណ្ណឹងហើយអឺ